ទេមេត្រីដោយលោកអាចារ្យឧត្តមបណ្ឌិតបេកសុផនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការក្រសួងកាងារនិងបដិបដាវិជីវៈបានអញ្ជើញសម្ពោធដាក់ប្រារព្ធជាផ្លូវការជានៅផ្លូវក្រាលកៅស៊ូ2ខ្សែប្រវែងជាង1000ម៉ែត្រដែលជាមួយនឹងការបង្ហាញនៅសមិទ្ធផលនានានៅឯស្រុកប្រៃកំប៉ា អ <Sess> យុធដំបណ្ឌិតពេជ្រសុភ័ណ្ឌរដ្ឋមន្ត្រីប្រតិភូអ umn ិយុរដ្ឋមន្ត្រីរដ្ឋលេខាធិការប្រចាំក្រសួងការងារនិងបណ្ដុះបណ្ដាលវិជាជីវៈនិងជាសហប្រធានក្រុមការងាររៀបរ th ពិបាលចោះមូលដ្ឋានស្រុកព្រៃកាប់បានាពេលថ្ងៃទី20ខែមិថុនា2023បានអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវក្រាលកៅស៊ូចំនួន2ខ្សែប្រវែងសរុប1480ម៉ែត្រស្ថិតនៅឃុំពោចំរាក់និងឃុំចម្ប៉ាស្រុកព្រៃកាប់បា ពលគឺចាយពេលជាង4ខែបើតាមលោកដឹមកំសានអភិបាលស្រុកព្រៃកាបាសបានបញ្ជាក់ថាការដាក់ឲ្យប្រើប្រាស់ផ្លូវក្រាលកៅស៊ូចំនួន2ខ្សែនេះគឺជាចំណងដៃថ្មីមួយបន្ថែមទៀតបដាជួយប្រជាពលរដ្ឋទូទៅក្នុងការធ្វើដំណើរនិងជួយស្រមូលដល់ការដកជញ្ជួយនៅកសិផលនានាដែលប្រជាពលរដ្ឋតាមដោះផលលាត់បានលោកបន្តថាសមិទ្ធផលរីស្គូស្គីក៏ដូចជាការរៀបចំរាល់គ្រប់វិស័យនៅស្រុកព្រៃកាបាសទាំងមូល มันអាចកាត់ផ្តាច់បានឡើយពីការជួយជ្រោមជ្រែងពីសំណាក់ឯកឧត្តមបណ្ឌិតពេជ្រសុភ័ណ្ឌជាស្នះដៃដ៏ធំធេងប្រជាពលរដ្ឋគ្រប់រូប ចောင်းចំទុកក្នុងប្រៅបេះដូងនិងដង្គុនជប៉ុនពេកពុំអាចកាត់ថ្លៃបានឡើយប្រជាពលរដ្ឋគ្រប់រូបនៅតែបន្តចង់បាននៅសន្តិភាពជ្រោកកោញក្រមលប់នៃសន្តិភាពមានសន្តិភាពទើបមានវិវ័យដោយសពថ្ងៃនេះអាយុដាមពេជ្រសពផាន់បានបញ្ជាក់ថារដ្ឋរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបាប្រជាជនកម្ពុជាបានខិតខំក្នុងការកែលម្អហេដ្ឋារចនាសម្ព័ន្ធនៅគ្រប់មូលដ្ឋានទាំងអស់ទូទាំងប្រទេសក្រមលប់សន្តិភាពពេញលេញអាយុដាមបន្តថានៅក្នុងបារីកា ពេលបច្ចុប្បន្នរាជរដ្ឋាភិបាលបានកែលំអផ្លូវចំណតពីផ្លូវកៅគ្រួសក្រហមទៅជាផ្លឹកបេតុងឬចាក់កៅស៊ូនឹងបន្តពង្រីកការសាងសង់ផ្លូវបន្ថែមសម្រាប់សម្រួលដល់ការធ្វើចរាចរណ៍និងការផ្លាស់ប្ដូរទំនិញនិងកសិផលរបស់បងប្អូនប្រជាពលរដ្ឋឯកឧត្តមប្រធានបានបដាការណែនាំបន្ថែមដល់ក្រមការងារក៏ដូចជាក្រមប្រឹក្សាឃុំបន្តចោះកិតខំចូលរួមអនុវត្តឲ្យបានជោគជ័យតាមគោលនយោបាយនានារបស់រាជរដ្ឋាភិបាលជាពិសេស គ <Niyok> ោលនយោបាយអភិវឌ្ឍភូមិឃុំជាពិសេសគោលនយោបាយអភិវឌ្ឍឃុំពលរមចាក់ ឆ្នាំ2022 2027បន្តចូលសួរសកតជួយឧបត្ថម្ភគាំទ្រនិងដោះស្រាយសំណុំពក៏ដូចជាទុកលម្បាក់របស់ប្រជាពលរដ្ឋឱ្យផ្ដល់អាហារូបករណ៍ដល់កូនចៅប្រជាពលរដ្ឋដែលត្រូវការសិក្សាឬមុខជំនាញវិទ្យាដើម្បីមានជំនាញច្បាស់លាស់សម្រាប់រកការងារធ្វើឬប្រកបមុខរបរចិញ្ចឹមជីវិតជួយជីវភាពក្រុមគ្រួសារឱ្យកាន់តែប្រសើរឯកឧត្តមប្រធានបានអំពាវនាវដល់ប្រជាពលរដ្ឋនៅខេត្តរមចានិងទូទាំងស្រុកប្រៃកាបាសសូមចូលរួម ឆ្នោតជ្រើសតាំងដំណឹងរាជនីតិកាលទី7ថ្ងៃទី23ខែកក្កដាឆ្នាំ2023ឱ្យបោះឆ្នោតគណបកជួយថែរក្សាសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិឱ្យរីកចម្រើនចម្រើនថែមទៀតគឺគណបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18